រ <Gsamai> ដ <three> ្ឋផ so so ្នែកផ្លូវខ្មែរក្នុងប្រទេសអាមេរិកនិងប្រទេសកាណាដាគ្រោងនឹងធ្វើមហាបដកម្មមួយនឹងមកទីស្នាក់ការធំរបស់អង្គការសហប្រជាជាតិក្នុងបរិវេណញូវយ៉កនៅថ្ងៃច័ន្ទទី3ខែកុម្ភៈខាងមុខដើម្បីរកអន្តរាគមន៍ពីអង្គការសហប្រជាជាតិក្នុងការផ្លាស់ប្តូរនយោបាយនៅក្នុងប្រទេសកម្ពុជានឹងធ្វើអំមានសេរីភាពសម្រាប់ប្រជារាស្រ្តខ្មែរក្នុងប្រទេសកម្ពុជាផងដែរនេះជាការអះអាងរបស់លោក Stephen Reed ដំណាងបតកកម្នាក់មកពីរដ្ឋនុយុខដែលបានថ្លែងប្រាប់ VOA សម្ដែងសាររដ្ឋអាមេរិកតាមទូរសាពនៅថ្ងៃនេះលោកបានថ្លែងថាមានការเตรียมទីជាច្រើនរួមទាំងការសុំឲ្យនយោរដ្ឋតំទេហ៊ុនសែនចោះចែងពីដំណាងเตรียมទីឲ្យមានការបោះឆ្នោតឡើងវិញเตรียมទីឲ្យមានការបញ្ឈប់អំពើហិង្សានិងเตรียมទីឲ្យពិចារណាមានសេរីភាពជាដើមលោក Stephen Reed បានអះអាងថាតំណាងពជារាជខ្មែរប្រមាណ500នាក់មកពីរដ្ឋញៀនញៀនក្នុងប្រទេសអាមេរិកនិងប្រទេសកាណាដាទំនងជាចូលរួមក្នុងបកម្មនេះបើតាមរបាយការណ៍ជាសេចក្តីប្រកាសព័ត៌មានរបស់គណៈបសុគរជាតិវិញបានអោយដឹងថាពួកគេរួមនឹងបត្តកចុះអធិលិការួមគ្នាលឿញាត់មួយហើយនឹងដាក់ញាត់នេះជូនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគិមូនបន្តពីការធ្វើបកម្មនោះមក